បាទលោកសិស្សបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការងារវិស័យវីដេអូ Learningនឹងចែករំលែកចំណេះដឹងជំនួយលោកអ្នកបាទពាក់ព័ន្ធនឹងប្រតិបត្តិការដែលតកតងជាមួយនឹងធីមជបលបច្ចេកទេសអ្វីយើងឲ្យឈ្មោះថាធីមជបលបច្ចេកទេសបាទបើយើងបកស្រាយមានន័យថាជាទ្រព្យសកម្មរូបិយបាទរយៈពេលវែងអញ្ចឹងពាក្យថារូបិយមានថាយើងមើលឃើញដូច្នេះធីមជបលបច្ចេកទេសនឹងគឺជាអាសិតដែលមានអាយុកាលលើសពី1ឆ្នាំ ដែលយើងមើលឃើញដូចជាដីបាទដូចជាអាគារដូចជារថយន្តដូចជាកុំព្យូទ័របាទដូចជាម៉ាស៊ីនអាកូពីដូចជាអូហ្វីសវិមិនបាទគ្រឿងសង្ហារឹមផ្សេងៗនឹងចាត់ទុកថាវាជាធីមជបលបច្ចេកទេសនោះថ្ងៃនេះគឺលើកបង្ហាញជូនលោកអ្នកដែលសារតែក្រុមហ៊ុនណាដូចក្រុមហ៊ុនណាបាទមិនថាជាក្រុមហ៊ុនលក់ទំនិញឬក្រុមហ៊ុនសេវាកម្មឬក៏ជាក្រុមហ៊ុនផលិតកម្មតែតែមាន ហ្វិចអាសិតបាទក្រុមហ៊ុនណាដូចក្រុមហ៊ុនណាដែរតែមានហ្វិចអាសិតអញ្ចឹងបើកាលណាយើងមានហ្វិចអាសិតក្នុងនាមយើងជាគណនីកម្មម្នាក់បាទយើងត្រូវដឹងថាតើប្រតិបត្តិការណាខ្លះដែលពាក់ព័ន្ធនឹងធីមជបលហ្វិចអាសិតបាទទី1ពាក់ព័ន្ធនឹងថ្លៃដើមវាខ្ញុំឲ្យឈ្មោះថាខអហ្វិចអាសិតតើតើហ្វិចអាសិតដែលយើងទទួលស្គាល់ក្នុងរបាយការណ៍រំធប់របស់យើងយើងកត់ត្រាត្រឹមត្រូវអត់បាទ ទី2ពាក់ព័ន្ធនឹង accumulative depreciation ជាធម្មតាអាសិតដែលយើងប្រើប្រាស់វាតែខ្ញុំមានភាពបាទចាស់សឹករីករាលវាទៅតាមពេលវេលារបស់យើងទោះបីយើងមិនប្រើក៏ដោយក៏មានហៅថាភាពចាស់វាដែរអញ្ចឹងមានaccumulative depreciationអានេះគឺជាប្រភេទវាគឺជាអាសិតបាទaccumulative depreciation ក៏ជាអាសិតដែរប៉ុន្តែអាសិតថយចុះឬក៏យើងឲ្យឈ្មោះថា contra អាសិតហ្នឹង បាទហើយទី3ពាក់ព័ន្ធនឹង depreciation expense ប៉ុន្តែក្នុងករណីមួយទៀតបាទប្រហែលជាករណីក៏ក្រុមហ៊ុនគាត់ប្រហែលជាគាត់មិនទទួល scot ពាក់ព័ន្ធនឹង impairment ដែរបាទណា impairment គឺជាអ្វីដោយសារក្នុងវីដេអូនេះគឺយើងអត់ចង់បញ្យលទៅតាមស្តង់ដារករណីពាក់ព័ន្ធនឹង impairment ទេប៉ុន្តែខ្ញុំអាចលើកជាឧទាហរណ៍ខ្លីមួយសម្រាប់លោកអ្នកបាទងាយយល់ យើងសន្មតថាក្រុមហ៊ុន ABC មួយបានមានរថយន្តមួយគ្រឿងស្រាប់តែបាទ driver ដែលបើកបរហ្នឹងបានបើកឡានក្រុមហ៊ុន ABC ទៅបុកនឹងបកគោភ្លើងឧទាហរណ៍ទៅបាទបុកនឹងបកគោភ្លើងអញ្ចឹងរថយន្តហ្នឹងគឺវាត្រូវតែរងនៅ impairment បាទ impairment ហ្នឹងគឺមានថាបាទវាធ្វើឲ្យមានការថយចុះ នេះអាចបានមានការថយចុះដោយសារតែឡានយើងនៅពេលដែលយើងបុកបកគោភ្លើងវាធ្វើឲ្យសមត្ថភាពវាខ្សោយជាងមុនអន់ជាងមុនបាទអញ្ចឹងបានចាប់ដើមមានការតេស្ត impairment ថាតើឡានហ្នឹងវាមាន impairment អត់វាបាក់បែកទេបាទនៅពេលវាបុកបកគោភ្លើងវាបាក់បែកឬអាចខូចម៉ាស៊ីនឡានតិចតួចបាទអញ្ចឹងសមត្ថភាពវាអន់ជាងមុនខ្សោយជាងមុនក្នុងករណីនេះគឺចាប់ដើមតេស្តមើលតោងទៅលើ impairmentទៅលើរថយន្តហ្នឹងថាតើរថយន្តហ្នឹងនៅអាចបាទថាវានៅអាចបង្កើតចំណូលយើងអត់លទ្ធភាពវានៃការបង្កើតពីព្រោះថាសមត្ថភាពបច្ចុប្បន្នគឺអន់ជាងមុនដែរបាទប៉ុន្តែជាធម្មតាគឺករណីក៏គាត់អត់បានតែពាក់ព័ន្ធនឹង impairment ទេបាទនេះគឺជាការចែករំលែកជូនលោកអ្នកប្រប៉ុណ្ណឹងពាក់ព័ន្ធនឹងប្រតិបត្តិការដែលតកតងនឹងធីមជបលបច្ចេកទេសបាទអរគុណអ្នកតាមដាន